សួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹង website 2ដែលអនុញ្ញាតឲ្យបងប្អូនធ្វើការស្វែងរកនៅ keyword ឬក៏ hashtag ដ៏ថ្លៃៗដើម្បីឲ្យបងប្អូនបង្ហោះចូលនៅក្នុង YouTube ដាក់ចូលនៅក្នុងវីដេអូ YouTube ឬក៏ reel វីដេអូនៅក្នុង Facebook ឬក៏ Instagram អាស្រ័យទៅលើប្រភេទការងារឬក៏ប្រភេទវីដេអូរបស់បងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនក៏បានស្គាល់ហើយបងប្អូនមួយចំនួនទៀតហើយជាអត់បានស្គាល់ទេហ្នឹងហើយហើយអ្វីដែលជាពិសេសគឺចែករំលែកជូនពិសេសសម្រាប់បងប្អូនដៃថ្មីដែលពិបាកក្នុងការស្វែងរកឬក៏ពិបាកក្នុងការសរសេរ hashtag ឬក៏ keyword ដើម្បីឲ្យវីដេអូរបស់យើងចាប់ផ្ទុះឲ្យវីដេអូរបស់យើងគឺមានអ្នកទស្សនាច្រើនអញ្ចឹងណាដើម្បីឲ្យ platform ណាមួយរុញវីដេអូរបស់យើងគឺឡើងទៅលើដើម្បីឲ្យមានអ្នកមើលឃើញច្រើនអូខេឥឡូវអត់វែងឆ្ងាយច្រើនទេគឺយើងទៅមើល website ទី1តែម្ដងហ្នឹងហើយ website ទី1គឺមានឈ្មោះថា besthashtag.com ហ្នឹងហើយខ្ញុំសង្ឃឹមថាគឺបងប្អូនអាចវាយបានអាចនឹងធ្វើការបានគឺអត់មានអីស្មុគស្មាញទេបងប្អូនគឺសាមញ្ញមែនទេហ្នឹងហើយអូខេអត់មានអីតាណាឆ្ងាយទៀតអត់មានទៅ sign in sign up ឬក៏ connect ជាមួយនឹង Gmail អីទេគឺងាយស្រួលមែនទេបងប្អូនគ្រាន់តែកលេចមកមើលកន្លែងនេះគឺជាកន្លែងសម្រាប់ឲ្យបងប្អូនធ្វើការ search នៅkeyword ឬក៏ hashtag ណាមួយដែលបងប្អូនចង់បានឧទាហរណ៍ជាក់ស្ដែងខ្ញុំទៅសេបែបនេះខ្ញុំទៅសេបែបនេះគឺខ្ញុំចង់ទៅសេលក្ខណៈថាស្វែងរករបៀបនៃការស្វែងរកលុយតាម YouTube ហ្នឹងហើយឲ្យដើម្បីឲ្យ AI generate នៅ keyword ឬក៏ hashtag ឲ្យខ្ញុំអូខេតមកគឺខ្ញុំចុច search តែម្ដងអូខេបងប្អូនអញ្ចឹងបន្ទាប់ពីយើង search ហើយគឺវាចេញឲ្យយើងតែម្ដងនេះគឺជា hashtag ដែលវាបង្ហាញឲ្យយើងដែលជា hashtag ថ្លៃសម្រាប់យើងយកទៅដាក់នៅលើវីដេអូរបស់យើងហ្នឹងហើយគឺវាបង្ហាញច្រើនមែនតើហ្នឹងហើយឃើញបងប្អូនអញ្ចឹងបងប្អូនឆ្លាញ់ keyword មួយណាគឺបងប្អូន copy នេះមកយើងចុច copy ទាំងអស់ក៏បានឬក៏បងប្អូនជ្រើសរើសនៅ hashtag ណាមួយក៏បានដែរអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាហ្នឹងហើយវាបង្ហាញឲ្យយើងច្រើនមែនតើនេះឃើញទេគឺមួយផ្នែកទៀតនេះគឺមួយផ្នែកខាងលើអូខេមួយផ្នែកខាងក្រោមទៀតហ្នឹងហើយគឺបងប្អូនអាច select នីមួយៗទៅតាមការឆ្លាញ់របស់បងប្អូនអាច scroll ចុះមកក្រោមគឺបងប្អូនអាចនឹងឃើញភាគរយដែលវាបង្ហាញឲ្យយើងថា popular Instagram មានប្រជាប្រិយភាព hashtag ដែលមានប្រជាប្រិយភាពនៅលើ Instagram Twitter Facebook ឬក៏ TikTok ហ្នឹងហើយដែលមាន 20% how to make money on YouTube នោះ 20% ឃើញទេគឺតាមភាគរយនៃ hashtag ហ្នឹងហើយបងប្អូនអាច scroll ចុះមកក្រោមទៀតក៏វាមាន hashtag ឲ្យយើងបន្តបន្សំទៀតដែរហ្នឹងហើយដែលត្រង់ចំណុចនេះគឺបង្ហាញថាការបង្ហោះ hashtag នៅក្នុង Instagram គឺវាមានចំនួនអ្នកមើលប៉ុណ្ណេះទេ BHFYP ហ្នឹងឬក៏ YouTube ឬក៏ entrepreneur ឃើញទេគឺវាមាន hashtag ច្រើនសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសហ្នឹងហើយវាមានច្រើនបន្តទៀតបងប្អូនណាឃើញទេមានច្រើនបន្តទៀតអញ្ចឹងនេះគឺសិតតែជា hashtag ឬក៏ keyword ថ្លៃល្អសម្រាប់អនុញ្ញាតឲ្យបងប្អូនធ្វើការយកទៅប្រើប្រាស់ដើម្បីឲ្យវីដេអូរបស់យើងគឺផ្ទុះឬក៏មានអ្នកទស្សនាច្រើនអញ្ចឹងណាអញ្ចឹងបងប្អូនអាចប្រើប្រាស់ជាមួយនឹង website នេះបាននេះគឺជា website ទី1បងប្អូនណាអូខេឥឡូវយើងទៅមើល website ទី2ទាំងអស់គ្នា website ទី2មានឈ្មោះថា allhashtag ហ្នឹងហើយ .com ដែលនិយមប្រើដែរហ្នឹងហើយគឺបងប្អូនមួយចំនួនគឺបានដឹងហើយខ្ញុំជឿជាក់ថាបងប្អូនយើងមួយចំនួនធំគឺបានដឹងហ្នឹងហើយដែលសម្រួលការងាររបស់ពួកយើងប្រចាំថ្ងៃអូខេអញ្ចឹងប្រអប់ឡើងនេះគឺជាកន្លែងប្រអប់សម្រាប់ឲ្យបងប្អូនធ្វើការ generate ឬក៏ដាក់នៅ keyword ឬក៏hashtag ដែលយើងចង់ឲ្យ AI generate ឲ្យយើងអូខេកន្លែងនេះឧទាហរណ៍ថាខ្ញុំទៅសេអំពី cooking អូខេខ្ញុំឧទាហរណ៍ធម្មតាសម្រាប់សាមញ្ញសម្រាប់បងប្អូនទាំងគ្នាប៉ុន្តែបងប្អូនកន្លែងហ្នឹងគឺបងប្អូនត្រូវការអីគឺបងប្អូនទៅសេបែបហ្នឹងណាទៅសេតាមអ្វីដែលជាបងប្អូនត្រូវការតាមប្រភេទវីដេអូរបស់បងប្អូនខ្ញុំគ្រាន់តែបង្ហាញជាបែបឧទាហរណ៍ទៅបងប្អូនទាំងអស់គ្នាហ្នឹងហើយអូខេអញ្ចឹងបន្តមកខ្ញុំយកជា top អូខេហ្នឹងហើយជា top នេះតមកគឺខ្ញុំយក generate អូខេបងប្អូនបន្តមកគឺវាប្រាប់ឲ្យយើង top result for cooking អូខេយើង scroll មកតិចមកអូខេវានឹងប្រាប់ថា best 30 cooking hashtag អូខេ 30 cooking hashtag គឺវាបង្ហាញ hashtag រហូតដល់30 hashtag ហ្នឹងហើយគឺច្រើនមែនតើហ្នឹងហើយអនុញ្ញាតឲ្យបងប្អូនធ្វើការជ្រើសរើសនេះជា hashtag ដែលថ្លៃមែនទេ hashtag ទាំងអស់នេះជាទូទៅគឺយើងប្រើប្រាស់ជាមួយ reel វីដេអូនៅក្នុង Facebook
ឬក៏ Instagram ឬក៏ Twitter បងប្អូនណាប៉ុន្តែក៏បងប្អូនអាចយក hashtag នេះទៅប្រើប្រាស់ជាមួយនឹង YouTube ក៏បានដែរដែលយើងសម្រាប់យើងប្រើប្រាស់ជាមួយនឹង tag ណាហ្នឹងសុទ្ធតែយើងអាចយកទៅប្រើប្រាស់បានសម្រាប់ content ណាមួយសម្រាប់ប្រភេទវីដេអូណាមួយនៃការងាររបស់បងប្អូនហ្នឹងហើយមិនតែគេបង្ហាញថា hashtag នេះគឺសម្រាប់តែ reel ឬក៏សម្រាប់តែ Instagram ទេយើងយកប្រើបានទូទៅទាំងអស់ប៉ុន្តែនៅក្នុងYouTube គឺយើងអត់ប្រើជាមួយនឹងជ្រុងជ្រូកនេះទេយើង copy តែបែបនេះតាសទៅបានហើយប៉ុន្តែនៅក្នុង reel ឬក៏ Instagram យើង copy តែជ្រុងជ្រូកទៅអញ្ចឹងបងប្អូនស្គាល់ហើយបងប្អូនចេះពីរបៀបនៃការធ្វើហើយហ្នឹងខ្ញុំសង្ឃឹមថាគឺបងប្អូនអាចដឹងកន្លែងហ្នឹងអញ្ចឹងពី website នេះខ្ញុំគិតថាល្អសម្រាប់បងប្អូនទាំងអស់គ្នាអ្វីដែលសំខាន់គឺជា free ហើយអត់មានស្មុគស្មាញអត់មានតែការ register ឬក៏ sign up sign in អីទេហ្នឹងហើយគឺយើងប្រើប្រាស់ free ហ្នឹងហើយវាបង្ហាញ hashtag ដែរល្អថ្លៃឲ្យសម្រាប់ឲ្យយើងធ្វើការជ្រើសរើសឬក៏យកទៅប្រើប្រាស់អញ្ចឹងខ្ញុំសង្ឃឹមថាពី website នេះគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាហ្នឹងហើយដើម្បីយកទៅប្រើប្រាស់ទៅលើ reel ឬក៏ទៅលើ Instagram ឬក៏ Twitter អាស្រ័យទៅលើប្រភេទការងាររបស់បងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំគិតថាវាអត់មានអីស្មុគស្មាញខ្ញុំឧទាហរណ៍ប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបងប្អូនអាចធ្វើបានទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនចង់បានអីគឺបងប្អូនទៅសេ hashtag ហ្នឹងទៅគឺវានឹង random ឲ្យយើងតែម្ដងអូខេអរគុណបងប្អូនទាំងអស់គ្នាខ្ញុំមានប៉ុណ្ណឹងដើម្បីចែករំលែកបងប្អូនទាំងអស់គ្នាខ្លីៗស្អីងាយយល់ហើយក៏ជាអត្ថប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាជាពិសេសចែកជូនដល់បងប្អូនដែលថ្មីដើម្បីឲ្យវីដេអូរបស់ពួកគាត់ផ្ទុះទាំងអស់គ្នាដោយឲ្យបងប្អូនពួកគាត់ដើរលើវិធីនេះគឺរីកចម្រើនទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងចែករំលែកទៅបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូនេះអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយ